ក៏សមាគមជឿព្រះហើយបន្ថែមតាមជឿស្នាមរបស់ពេលាតាមពេលាគេគ្រូបងបាក់គឺគ្រូអេប៊ុនផងជាអង្គខំតារងបាទអោថប់លើមួយមួយបងមើលពេលកន្លងដាក់ក្រោមរបស់ពេលាក៏សមព្រះរបស់ខ្លួននេះតែដាក់ក្រោមរបស់ពេលាគោលវិធមតាំងអោលោកស្ដាប់ថែមជួយចុះស្ដាប់ថាបាទបាទគ្រូមុនការប្រគួតទីបាច់ដល់ដែរបាទបង្ហាញពីកិច្ចការរបស់យើងបាទទទួលជាភាពអស្ចារ្យរបស់ព្រះវិញ្ញាណដែរបាទក្រោយមកនេះក៏ស្ដាប់ជួយលើដល់ចូលចូលឲ្យដល់ក្រោមរបស់ព្រះវិញ្ញាណអូមីដល់កុំរិះទុកជួយតែបាទបាទពើមីពីជើងពើមីនៅដាក់ចូលកាត់ក្រោមពើជើងស្ដាំបាទពីបាទតាមសារិទ្ធបាទតាមចក្រារបស់ពើមីកាត់ក្រោមក្រោមពើមីពើថាស្វេពើមីនេះគាត់កាត់ស្វេពើមីនេះបាទគាត់ពើមីជួយស្ដាប់ត្រាប់ស្វេរបស់ពើមីនេះអាយ៉ាសាច់សរបស់ពើមីនេះគាត់នឹងដាក់ដៃចូលក្នុងទឹកបាទទឹកតងក្រោមរបស់ពើមីនេះក៏ហោចចែកបាទតែស្រាប់ស្វេមួយពីរបាទហើយចូលពីពើមីនេះលោកក្រោមមកជើងជួងស្ដាំអូហូយអ្នកពលអ្នកវិកក្រោមរបស់ពើមីនេះដល់ពេលមួយក៏ដាក់ដៃស្រាប់ជួយជួយស្ដាប់របស់បាទពើមីនេះក៏ដាក់ដៃស្រាប់ជួយកោពីបានអាចារ្យដាក់លោកគ្រូមុនសុជាលោកនេះបបាយសើមបន្តការគួរជាបន្តតាមពីលូអអ្នកមួយទៀតក៏បានជួយអូយគុំខាងខាងផងមួយដាក់ដៃនេះបាត់ម៉ាក់ដាក់ក្រោមត្រូវដាក់ចូលមួយមួយគាត់ក្រោមរបស់មួយនេះដល់តពីរកោពួនពីតខាងរបស់មួយនេះបាទវិញអ្នកមួយអ្នកពីរអ្នកមួយអ្នកពីរបាទបតាប្រវត្តិគ្រូគោបាទក្រុមគុំផ្នែកប្រវត្តិគ្រូពីរនេះគឺមិនធម្មតាទេជារាគ្រូបាទប្រគល់ក្រុមនៃព្រឹទ្ធាចារ្យកម្ពុជាមើលពេលនេះបន្តជឿគោនៅមកពីប្រេស៊ីលអូយគាត់ក្រោមរបស់ពេលនេះគាត់សំពីរបស់គោពីរស្ដាប់ជួយរបស់ពេលនេះតាមដៃតរបស់អ្នកមួយអ្នកពីរពេលណាគោរពរៀបលក្រហមចាក់ចៅរងបាទពូសាយកសតើចូលមើលទៅនេះមើលទៅនេះអ្នកលោកមួយពីរក្រុមជិះសាយដល់យកអ្នកមួយចូលមកចាក់ស្ដាប់ថាគោរពស្ដាប់ម្ដាយទៀតណាគាត់គាត់ជិះសពីស្ដាប់មួយពីរបោះទៅក្រោយទៀតតើចូលបន្តចូលដល់ចូលអ្នកមួយអ្នកពីរជួយអ្នកប្រមាណ3នេះបាទជួយស្ដាប់
អ្នកមួយចូលចូលប្រៃកែទៅអត់ដល់អាបងប្អូនទស្សនិកជនដែលមកទស្សនានៅតាមវិហារទីកន្លែងរបស់មកកីឡាករបស់កូនក្រុមហ៊ុន